សួស្តីអ្នកនរគ្នាវីដេអូមួយហ្នឹងខ្ញុំសុំផ្ញើជូនអាចុយម្រៃកូនចៅកដួយកូនមានអាយះកដួយ3នាក់ដែលវាជិះម៉ូតូឯងមកខោក្បាលខ្ញុំឡើងប៉ោកនេះឡើងប៉ោកហ្មងនេះខ្ញុំជិះម៉ូតូសុកសុកតែខ្ញុំទេណារឿងអីហេតុអីបានពួកអាឈាមថោកអាឈាមដេរឆាតអស់ហ្នឹងវាមកខោក្បាលខ្ញុំខ្ញុំអត់យល់តែខ្ញុំបានធ្វើអីមែនឬក៏មិនថ្ងៃហ្នឹងខ្ញុំថាខ្ញុំអត់ទេអត់ណាស់អត់ណាស់ណាឥឡូវវាមកខោក្បាលខ្ញុំឡើងប៉ោកនេះសួរសំអត់ឈាមហ្នឹងងាយដែលហេតុឈាមខ្មែរហ្នឹងមែនហាពូជអាខ្មែរដេរឆានពូជអាខ្មែរថោកទៀតអាណាបំផ្លាញពួកអាហែងក្រៅពីពួកអាហែងហ្នឹងណាអញអត់ចង់ជេរទេអត់ចង់ដាក់បដាសាទេហែងកើតមកជាសញ្ជាតិនឹងគេដែរមានសញ្ជាតិមានប្រទេសនឹងគេដែរមានវប្បធម៌នឹងគេដែរពួកអាហែងថោកទៀតខ្លាំងថោកទៀតខ្លាំងហ្មងខ្ញុំខ្ទើយដេរឆានខ្ញុំខ្ទើយថោកទៀតទទួលស្គាល់ថាខ្ញុំខ្ទើយសួរខ្ញុំបានបំផ្លាញអីអត់នេះសណ្ដានខ្មែរមើលច្បាស់ហឺពួកអាខ្មែរណាពួកអាខ្មែរដេរឆានពួកអាខ្មែរថោកទៀតវាសមណាស់នឹងប្រទេសពួកអាហែងនេះបាត់ទឹកដីឲ្យវាសមបាត់ទឹកដីប៉ុណ្ណឹងនៅស្ទើរឯងបាទលាយទឹកដីទៀតដល់កាន់តែល្អវាស័កសមជាមួយនឹងអាសណ្ដានអាសញ្ជាតិថោកទៀតអស់ហ្នឹងខ្ញុំខឹងណាស់ខោខ្ញុំឡើងប៉ោក្បាលបើខ្ញុំធ្វើអីម៉ែវារកកដួយម៉ែវាខ្ញុំមិនថាទេ3នាក់អាមួយក៏ហប់ថ្មិញអញចាំច្បាស់ណាស់អាសណ្ដានវិជាតិថោកទៀតដូចពួកអាហែងមិនសមជាខ្មែរទេពូជអាខ្មែរដេរឆាន